សួស្តីអ្នកទាំងអស់គ្នា នៅក្នុងវីដេអូនេះអាចសិភើជួយពង្រីកគំនិតនិងលើកចុះអត្ថបទមួយដែលមានចំណងជើងថាដាស់តឿនខ្លួនឯងពេលបរាជ័យ ដំណើរជីវិតរបស់មនុស្សជើងម្នាក់ៗតែងតែជួបប្រទះនូវរឿងរ៉ាវល្អនិងអាក្រក់ដំណើរគ្នា ហើយមានពេលខ្លះអ្នកអាចឆ្លងកាត់នូវរឿងរ៉ាវអាក្រក់ទាំងឡាយដែលអ្នកមិនបានត្រៀមចិត្តទុកមុន ហើយពេលខ្លះទៀតអ្នកអាចនឹងជួបរឿងរ៉ាវល្អដែលស្ទើរតែនឹកស្មានមិនដល់នេះជាការចែករំលែកនៅពាក្យស្គាល់លើកទឹកចិត្តចំនួន10តែអ្នកគួរតែចងចាំដើម្បីដាស់តឿនខ្លួនឯងពេលជួបនឹងការបរាជ័យម្ដងម្ដង1គំនិតអវិជ្ជមានរបស់អ្នកដទៃមិនមែនជាបញ្ហាដែលអ្នកត្រូវគិតនោះទេ2ភាពឈឺចាប់គឺជាផ្នែកមួយនៃការរីកចម្រើន3ការប្រឹងប្រែងនិងការតស៊ូរបស់អ្នកនឹងផ្ដល់នូវអ្វីដែលអ្នកចង់បាន4បញ្ហាដែលអ្នកជួបគឺសុទ្ធតែមានដែនកំណត់5អត្តចរិតមានតម្លៃលើសចំណេះដឹង6អនាគតរបស់អ្នកគឺរំពឹងផ្អែកលើទម្លាប់ប្រចាំថ្ងៃរបស់អ្នក7ការគិតមុននឹងនិយាយធ្វើឲ្យពាក្យសម្ដីរបស់អ្នកមានតម្លៃ8គិតមិនធ្វើស្មើនឹងលទ្ធផល0 9ការគិតវិជ្ជមានគឺជាអាហារបំប៉នដ៏ល្អសម្រាប់ខួរក្បាល10រំពឹងទុករឹតតែខ្លាំងឈឺចាប់រឹតតែខ្លាំងសរុបជារួមមកវិញមិនថាខណៈពេលនេះអ្នកបានជួបប្រទះនូវបញ្ហាអ្វីមួយនៅក្នុងកម្រិតធ្ងន់ក្តីឬក៏តូចក្តីអ្នកត្រូវរៀនផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងក្នុងការប្រឈមមុខជាមួយបញ្ហាដែលខ្លួនបានជួបប្រទះជាជាងបង្ហាញភាពទន់ខ្សោយរបស់ខ្លួនឯងអូខេការចែករំលែកនៅអត្ថបទដាស់តឿនខ្លួនឯងពេលបរាជ័យនៅក្នុងពេលនេះត្រូវបានបញ្ចប់ការច្នៃការឈឺចាប់ឲ្យខ្លាចជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសិភើតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍សូម inbox មកកាន់ page ជាងខ្ញុំ